សួស្តីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ថ្ងៃនេះជាមួយនឹង ESP Education មានសេចក្តីសំណូមរីករាយក្នុងការធ្វើការបង្ហាញទាក់ទងទៅនឹងការគ្រប់គ្រងប្រតិកម្មរយៈពេលវែងដែលផ្សារលេខាធម្ម Management of Non-Current Asset ហើយចំពោះវីដេអូនេះផងដែរគឺយើងទាញចេញពីប្រភេទសារណាដែលបងប្អូនសិស្សានុសិស្សនិស្សិតដែលខ្ញុំធ្វើការដឹកនាំហើយមានចំណុចពិសេសល្អដែលនាងខ្ញុំចង់បង្ហាញទៅអ្នកទាំងអស់គ្នាគឺពាក់ព័ន្ធទៅនឹងការអនុវត្តជាក់ស្ដែងទៅលើការគ្រប់គ្រងប្រតិកម្មរយៈពេលវែងយើងតែម្ដងអូខេអញ្ចឹងដើម្បីកុំឲ្យខាត់ពេលវេលាអញ្ចឹងយើងចូលទៅកម្មវិធីរបស់យើងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដឹងថាតើទ្រព្យសកម្មជាប្រភេទដូចម្ដេចណាអញ្ចឹងនៅក្នុងខ្លឹមសារនិយមន័យទ្រឹស្ដីដែលមានចែងនៅក្នុងច្បាប់គេហៅថា International Financial Report Standard គឺគេបានចែងថានៅក្នុងគណនេយ្យហិរញ្ញវត្ថុទ្រព្យសកម្មពីធនធានដែលក្រុមហ៊ុនត្រូវការដើម្បីដំណើរការនិងពង្រីកអាជីវកម្មរបស់ខ្លួនហើយទ្រព្យសកម្មត្រូវបានបែងចែកជាពីរប្រភេទណាទ្រព្យសកម្មទាំងអស់គឺមានទ្រព្យសកម្មរយៈពេលខ្លីគឺយើងហៅថា current asset និងទ្រព្យសកម្មរយៈពេលវែងគេហៅថា non-current asset ដែលបង្ហាញនៅលើតារាងតុល្យការរបស់ក្រុមហ៊ុនហើយទ្រព្យសកម្មទាំងអស់នោះបូកបញ្ចូលគ្នាដើម្បីបង្កើតជាទ្រព្យសកម្ម total asset របស់ក្រុមហ៊ុនផងដែរអូខេអញ្ចឹងនេះណាអញ្ចឹងទ្រព្យសកម្មរយៈពេលវែងរបស់យើងនិយាយឲ្យសាមញ្ញងាយយល់នៅក្នុងទំព័រនេះគឺជាប្រភេទណាគឺជាទ្រព្យសម្បត្តិដែលក្រុមហ៊ុនធ្វើការវិនិយោគហើយវាមានតម្លៃដែលអាចប្រើប្រាស់រយៈពេលវាប្រើប្រាស់ហ្នឹងគឺលើសពី1ឆ្នាំណាគឺចាប់ពី12ខែឡើងទៅណាលើសពី12ខែហ្នឹងទៅណាអូខេហើយទ្រព្យសកម្មរយៈពេលវែងហ្នឹងមានបែងចែកជាប្រភេទជាច្រើនណាវាអាចជាប្រភេទtangible ឬក៏ហៅទ្រព្យ property plant and equipment គឺជាទ្រព្យសកម្មដែលរូបិយយើងអាចមើលឃើញហើយនឹងប្រភេទ intangible asset គឺទ្រព្យសកម្មអរូបិយដែលយើងមើលពុំឃើញអញ្ចឹងទ្រព្យសកម្មរូបិយមានដូចជាដីអាគារម៉ាស៊ីនឧបករណ៍ផ្សេងៗទៅណាបងប្អូន